Galaxy S9 មានកាមេរ៉ាដែលប្រែប្រួលតាមកម្រិតពន្លឺកាមេរ៉ាដែលថតវីដេអូ slow mo ល្បឿនយឺតជាង4ដងធ្វើជា emoji សក្តិរាជ្យថ្មីនៃកំពូលកាមេរ៉ា